ឆែកមើលបញ្ហា TikTok ទាំងអស់គ្នាព្រោះ tool auto របស់ TikTok ឥឡូវគឺទំនើបតោះឥឡូវយើងចូលទៅ studio TikTok មកបងប្អូនបន្ទាប់មកទៀតយើងចូលទៅ TikTok Studio បាទចុចតាមអ្វីដែលខ្ញុំបង្ហាញមកខ្ញុំបញ្ចូលសលេងទេបន្ទាប់មកអូ scroll បន្តិចមកយើងមើលពាក្យ account check កន្លែងហ្នឹងយើងចុចមកបាទកន្លែងនេះគឺសម្រាប់ check ហើយ tool នេះគឺវាដាក់ auto ទេវាងាយស្រួលបងប្អូនដែលផុសវីដេអូទៅជាប់បញ្ហាផ្សេងផ្សេងគឺវាចាប់វីដេអូយើងនៅក្នុងកន្លែងហ្នឹងហើយយើងគ្រាន់តែធ្វើការលុបទៅរួចហើយបាទជាមួយ account របស់ខ្ញុំនេះគឺយើង check in លើវីដេអូទាំងអស់ទៅតើវីដេអូណាមួយមានបញ្ហាបាទឥឡូវយើងឃើញមានវីដេអូមួយដែលមានបញ្ហាបាទអញ្ចឹងនេះវាដាក់ថាវីដេអូរបស់យើងមួយនេះវីដេអូដែលខ្ញុំផុសក្មីនេះអញ្ចឹងវាខុសគោលការណ៍អញ្ចឹងវិធីដោះស្រាយងាយទេយើងគ្រាន់តែចូលទៅលុបវីដេអូដែលជាប់បញ្ហាហ្នឹងទៅគឺជាការស្រេចហើយបញ្ហាទេណាអានេះគឺកន្លែងដែលវាបង្ហាញថាយើងវីដេអូយើងមានបញ្ហាតោះយើង back ត្រឡប់ទៅវីដេអូវិញហើយនេះវីដេអូក្មីនេះខ្ញុំធ្វើការលុបវាចេញទៅបាទហ្នឹងហើយខ្ញុំលុបទៅគឺជាការស្រេចហើយ TikTok គឺបង្កើត tool នេះមួយគឺល្អមែនតើបាទស្រួលបងប្អូនឆែកមើលពេលដែលផុសទៅ spam ឬក៏មានបញ្ហាអីផ្សេងផ្សេងហ្នឹងយើងចុច check in scan ហ្នឹងទៅគឺវា load automatic ឲ្យយើងហ្នឹងវីដេអូបង្ហាញសម្រាប់អ្នកនរគ្នាមានប៉ុណ្ណឹងបងប្អូនឃើញយើងចូលទៅម្ដងទៀតទៅពេលដែលយើងលុបហើយจะមើលតើវាមានបញ្ហាទៀតអត់បន្ទាប់មកចូលមកកន្លែងដែលមក check in មកបាទវា scan ហើយ scan ភាសាទៀតហើយឃើញអត់មានលោតពណ៌ក្រហមទេគ្រីសគ្រីសហ្នឹងគឺមានន័យថាល្អអឺហឺបាទឃើញទេល្អទាំងអស់ហ្នឹងហើយបើសិនណាវីដេអូណាមានបញ្ហាគឺវាលោតខ្វែងអរគុណអ្នកទាំងអស់គ្នាឃើញឥឡូវគឺចប់ហើយគឺការ scan លើវីដេអូឬក៏ឆែកបញ្ហាវីដេអូសម្រាប់ TikTok គឺមានប៉ុណ្ណឹងអរគុណសម្រាប់អ្នកទស្សនាទាំងអស់គ្នាជួបគ្នាវីដេអូក្រោយ។